បាទជម្រាបសួរពុកម៉ែបងប្អូនទាំងគ្នានៅខាងមុខខ្ញុំនេះគឺជាសកម្មភាពក្នុងការបូមយកប្រេងបបលេខចេញពី Ford Ranger Valtrac 023 អញ្ចឹងដោយសារតែ Ford Ranger Valtrac 023 នេះគឺអត់មានម៉ាក់គេបង្ហូរប្រេងបបលេខទេគឺយើងត្រូវការម៉ាស៊ីនដើម្បីធ្វើការបូមហើយម៉ាស៊ីននោះគឺត្រូវការជាម៉ាស៊ីនដែលមានសម្ពាធខ្ពស់អញ្ចឹងយើងអាចបូមបានអស់ហើយបានស្អាតចេញពីក្នុងកាតាក្នុងបបលេខអញ្ចឹងខាងមុខខ្ញុំនេះគឺជាប្រេងបបលេខដែលយើងបូមបានមួយចំនួនអញ្ចឹងយើងឃើញថាប្រេងបបលេខនេះគឺមានសភាពមួយខ្មៅខ្លាំងមែនទែនតាមពិតទៅឡាននេះគឺគាត់ទៅតែប្រើបានជាង 60000 គីឡូទេប៉ុន្តែប្រេងបបលេខវាគឺខ្មៅគួរសមហើយចំពោះការផ្លាស់ប្ដូរប្រេងបបលេខវិញគឺយើងប្រើជាមួយនឹងប្រភេទប្រេង Totachi LV អញ្ចឹងនៅក្នុង spec របស់ LV នៅខាងមុខខ្ញុំនេះគឺជាกระดาษ spec តាក់ទងជាមួយនឹងប្រេង LV យើងអញ្ចឹងយើងមើលទាំងអស់គ្នាថាតើប្រេងបបលេខ LV ហ្នឹងគឺមាន spec ជាមួយនឹងប្រេង Moken ULV 10 វគ្គ auto ឬក៏អត់អញ្ចឹងយើងទៅមើលទាំងអស់គ្នាអញ្ចឹងចំពោះ spec របស់ប្រេង Totachi LV ជាប្រភេទ fully synthetic គឺយើងមានណាគឺយើងមាន spec Moken LV សម្រាប់6 វគ្គ auto ហើយនិង Ford Moken ULV គឺ10 វគ្គ auto នេះយើងមើលទាំងអស់គ្នាFord Moken LV 6 វគ្គ auto ហើយនិង Ford Moken ULV គឺ10 វគ្គ auto អញ្ចឹងចំពោះខាងមុខខ្ញុំនេះគឺ spec របស់វាចំគឺ Ford Moken ULV 10 វគ្គ auto អញ្ចឹងចំពោះប្រេង Totachi គឺយើងប្រើបានរហូតដល់10 វគ្គ auto ចំពោះបបលេខអញ្ចឹងបើសិនជាពុកម៉ែបងប្អូនចង់ធ្វើការផ្លាស់ប្ដូរប្រេងបបលេខតម្រងបបលេខទៅតាមស្តង់ដារនិងបរិមាណត្រឹមត្រូវជាមួយនឹងឧបករណ៍ទំនើបហើយនឹងជាងដែលមានបទពិសោធន៍ពុកម៉ែបងប្អូនអាចតាក់ទងបានណាមក Totachi សាខាទី17គឺយើងមានទាំងបទពិសោធន៍មានទាំងឧបករណ៍និងជំនាញច្បាស់លាស់ក្នុងការផ្លាស់ប្ដូរបាទសូមអរគុណ